ទាំងណាដូចនេះដាក់កនៅលើសំឡាញ់ធ្វើត្រុកមើលហ្នឹងនេះដាក់កកលេខមនុស្សហ្នឹងនេះបាជ្រួយកាចខ្លាំងចូលត្រុកអត់បានទេចូលត្រុកវាដាក់ដេញហ្នឹង